អនុស្សាវរីយ៍បុណ្យភ្ជាប់និស្ស័យកសាងព្រះពុទ្ធសាសនាជាតិក្រោយក្រោយទៀតជួបគ្នាក្តីមិនជួបគ្នាក្តីក៏នឹងឲ្យពោជ័យគ្នាទៅវិញទៅមកនឹងក្លាយទៅជាកល្យាណមិត្តគ្រប់គ្រប់ជាតិប៉ុណ្ណារហូតដល់និព្វានហងហ្នឹងបងញាតិញោមខំមកចាស់ចាស់ប៉ុណ្ណាគាត់ចាស់ចាស់ប៉ុន្តែចិត្តនឹងនៅក្មេងបានន័យថាខ្លាំងខ្លាណាស់អត់ខ្លាចនឿយហត់ទេជីកពីប៉ារីមកដល់ម៉ាក់សៃព្រាមអត់ទៅដើរលេងណាទេថានៅប៉ារីនៅមកពីប៉ារីមកម៉ាក់សៃដើម្បីជួយធ្វើបុណ្យគាត់ក៏បានរៀបចំធ្វើចង្ហាន់ប្រគេន